នុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងងាកមកព័ត៌មានជាតិយើងវិញដែលតាក់ទងទៅនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាអនុញ្ញាតឲ្យមេតបជើងទឹករបស់សហរដ្ឋអាមេរិកប្រចាំឥណ្ឌូប៉ាស៊ីហ្វិកចូលជួបសម្ដែងការគួរសមនៅមូលដ្ឋានសមរម្យនៅរសៀលថ្ងៃច័ន្ទទី26ខែមករាឆ្នាំ2026នេះឧបនាយករដ្ឋមន្ត្រីទាសីហារដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាបានអនុញ្ញាតឲ្យនាយឧត្តមនាវីសាមូលប៉ាប៉ារ៉ូដែលជាមេបញ្ជាការនៃបញ្ជាការដ្ឋានឥណ្ឌូប៉ាស៊ីហ្វិកនៃកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកបានជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅមូលដ្ឋានសមរម្យនាយឧត្តមនាវីសាមូលប៉ាប៉ារ៉ូបានបំពេញទស្សនកិច្ចនៅកម្ពុជាស្របពេលជាមួយនឹងនាវាចម្បាំងសហរដ្ឋអាមេរិកចូលមកចតនៅមូលដ្ឋានសមុទ្ររៀមរបស់កម្ពុជាដើម្បីលើកកម្ពស់ទំនាក់ទំនងនិងសហប្រតិបត្តិការរវាងកងទ័ពកម្ពុជានិងកងទ័ពសហរដ្ឋអាមេរិកកាលពីព្រឹកមិញនេះនាយឧត្តមនាវីសាមូលប៉ាប៉ារ៉ូក៏បានចូលជួបសម្ដែងការគួរសមជាមួយនឹងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាផងដែរស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានបញ្ជាក់ថាជំនួបរវាងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនិងមេទ័ពជើងទឹករបស់សហរដ្ឋអាមេរិកដើម្បីពិភាក្សាទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកក្នុងវិស័យការពារជាតិនិងវិធីពង្រឹងចំណងទំនាក់ទំនងទ្វេភាគីនិងការគាំទ្រឲ្យមានស្ថិរភាពនៅក្នុងតំបន់កិច្ចពិភាក្សាបានផ្ដោតទៅលើការសន្ទនាទំនុកចិត្តគ្នានិងស្ថិរភាពតំបន់សហរដ្ឋអាមេរិកនិងកម្ពុជានឹងធ្វើការយ៉ាងប្រកៀកស្មារគ្នាដើម្បីលើកស្ទួយតំបន់ឥណ្ឌូប៉ាស៊ីហ្វិកដែលមានភាពសេរីនិងបើកចំហនៅល្ងាចថ្ងៃនេះមេទ័ពជើងទឹករបស់សហរដ្ឋអាមេរិកនាយឧត្តមនាវីសាមូលប៉ាប៉ារ៉ូក៏នឹងរៀបចំពិធីជប់លៀងនៅលើរិវាដ៏អានុភាពរបស់សហរដ្ឋអាមេរិកដែលនឹងកំពុងតែចតនៅមូលដ្ឋានសមរម្យផងដែរជាការកត់សម្គាល់នៅមុនឆ្នាំ2024កម្ពុជានិងអាមេរិកហាក់មានការមិនយល់ចិត្តជាមួយគ្នាមួយចំនួនទៅលើបញ្ហាសមរម្យដោយមានការចោទប្រកាន់ថាកម្ពុជាផ្ដល់មូលដ្ឋានសមុទ្ររៀមជាទីតាំងឈរជើងរបស់កងទ័ពជើងទឹករបស់ប្រទេសចិននៅគ្រាដែលកម្ពុជាកែលម្អមូលដ្ឋាននេះឲ្យកាន់តែល្អប្រសើរប៉ុន្តែចាប់តាំងពីឆ្នាំ2024មកទំនាក់ទំនងហាក់បីដូចជាល្អប្រសើរឡើងវិញហើយនាវាចម្បាំងសហរដ្ឋអាមេរិកក៏បានចូលមកកាន់ប្រទេសកម្ពុជាវិញខណៈដែលការខកខានជាច្រើនឆ្នាំកន្លងទៅនោះចំណែកឯប្រទេសបារាំងវិញបានអាក្រាតប្រទេសថៃបើសិនជាមិនមានចំនួនព្រំដែនរវាងថៃនិងកម្ពុជាយើងក៏មិនអាចដឹងផងដែរថាថៃបានបង្ខិតបង្គោលព្រំដែនចូលមកប្រទេសកម្ពុជាយ៉ាងជ្រៅមិនត្រឹមតែប៉ុណ្ណោះថែមទាំងគូសផែនទីដោយឯកតោភាគីគ្មានសហព័ន្ធអន្តរជាតិដឹងឬទទួលស្គាល់នោះទេប្រទេសបារាំងត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់ឯកសារនិងផែនទីដើម្បីដោះស្រាយបញ្ហាព្រំដែនរវាងកម្ពុជានិងប្រទេសថៃនៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ម្ដងនេះបើសិនជាមានការកាត់ក្តីសម្រាប់ការវាស់វែងជាក់លាក់ហើយគួរតែធ្វើរបងរវាងប្រទេសកម្ពុជានិងថៃកុំឲ្យមានបញ្ហាដល់កូនចៅចំនួនក្រោយម្ដងទៀតគេថាពូជចៅមិនដែលជានោះទេ